លឿនវាបាទ សេវាទូក៏ដាច់ឆ្ងាយ បាទឥឡូវរីរីទស្សនាជាបន្តបាទពិន្ទុ10ទល់នឹង2បាទដាច់ឆ្ងាយមែនទែន អើយទៅ11មើលពីគ្រូបាទហើយចំណែកបងប្អូនយើងនៅលើ YouTube ចំណែក MS Online គឺទៅ Subscribe បាទសួស្តីបងប្អូនប្រិយមិត្តឥឡូវនេះសិតទី2បងប្អូនណាសិតទី2 បាទសេបើឈ្នះរបស់ វ៉ាវយ៉ាងណាយ៉ាងណីតើបងប្អូនប្រិយមិត្តបាទជួយ share បន្តទៀត 32ខែ3នោះ ឥឡូវសវ៉ាលឺចេញពីវិចិត្រមកឲ្យទៅកណាចេះត្រៀមត្រៀមចូលថ្នាក់តុមួយល្អមែនទែនបាទប៉ាំងវិលខ្យល់ប៉ាសេឲ្យជ្រុកជ្រុកបោះទៅក្រោយទាយកបានវិញវ៉ាវប៉ាសេឲ្យវិចិត្រវិចិត្រណាវ៉ាវ ទី2 វ៉ាវវ៉ាវវ៉ាវសាច់ទី2នេះយ៉ាងណាយ៉ាងណីចេះជ្រុកថ្ងៃនេះបាទទប់មិនជាប់ទេថាហើយរៀងហូបសាច់ទី2ហើយបាទហ្នឹងហើយបងធារាឡាប ទី បាទឥឡូវ12ទល់នឹង2គ្រាប់សវ៉ាលឺចេញពីវិចិត្រចេញក្រៅបាត់ចេញក្រៅបាទសូមបញ្ជាក់បងប្អូនបាទសាច់នេះបិទសេវាជ្រុកបាទបិទសេវាជ្រុកឥឡូវសេវាលើកចេញពីតុក្នុងត្រង់ខ្សែត្រង់ជួលមួយល្អមែនទែនប៉ាសេឲ្យរីករីអបលឺលឺណូអូយច្បាស់ណាស់ បានស្ដីអូ បាទតាមបងប្អូនរីរីទេសនាជាបន្តទៀតបាទសវ៉ាលើកចេញពីវិចិត្រវិចិត្រទៅកណាកណៃចេះអើហើយចូលថ្នាក់ជ្រុកល្អមែនទែនប៉ាសេឲ្យជ្រុកជ្រុកវាយចូលថ្នាក់វិចិត្រចាំស្រាប់ប៉ាសេឲ្យវិចិត្រវិចិត្រណាយកវិញទៅបាទខ្លីត្រាវែក្រោមបលេតែម្ដង បាទដាក់ក្រោមក្លៀកតុភ្នំស្រង់វ៉ាវបាទសិចមុនអ្នកណាឈ្នះបងបាទសិចមុនខាង4ឈ្នះបងបាទបិទបើកសវិសជ្រុកឥឡូវនេះសិចទី2សុំធ្វើការបិទសវិសជ្រុកបាទដែលលាកខោក្រហមនេះបងប្អូនខាង4ច្បាត់ស្ដាំនេះឥឡូវសវ៉ាលើកចេញពីវិចិត្រទៅខាងណាខាងណីចេះវិចិត្រចូលថ្នាក់បាច់ឆ្វេងល្អមែនទែនបាសេឲ្យតុតុអូយលឺបាំងអធិរាជបាទចេញក្រៅបាត់ចេញក្រៅបាត់ទៅហើយយ៉ាងណាយ៉ាងណីចេះវ៉ាវ14 2គ្រាប់នោះនោះសាច់ផាញ់បាត់សាច់ផាញ់បាត់ទៅហើយលឿនមែនទែនយ៉ាអត់អីទេជួយបានប៉ាសេឲ្យជួយបោខ្លីយកដៃរាជវ៉ាវបាទយកដៃរាជ សិតគ្រប់គ្នាដាច់មួយខាង4ឈ្នះមកទីសេរីស៊ីសេរីជ្រុក បាទឥឡូវរីទស្សនាជាបន្តទៀតបាទសេវាលឺចេញពី ទៅវិញចេញទៅតំ បាទតុហើយហើយចេញក្រៅបាត់ចេញក្រៅបាត់ទៅហើយ ទី2មួយ យ៉ាងណាយ៉ាងណីបាទជីវិតបាទស៊ូស៊ូបាទជីវិតស៊ូស៊ូបាទសួស្តីបាទជួយ share ផងឥឡូវនេះសិចផុញបាត់ទៅហើយបាទខាងអធិរាជប្រអប់ ដល់20នាទី បាទមកក្របនេះសិចឬក៏មិនសិចបាទគូនេះមិនទាន់បានបាទ20នាទីទេឈូតកបាទចូលថ្នាក់តុភ្នំស្រឹងប៉ាសេឲ្យតុតុវាយជាប់បានណែនប៉ែណែនប៉ែឥឡូវនេះបាទជ័យជំនះជាឯកច្ឆន្ទបានទៅខាងរាជបាទ15បន្ទុបាទទល់នឹងបាទ2បន្ទុទេបាទសិចទី2នេះ